បងស្រីហើយឬនៅបងក៏យកក្នុងលេខទូរស័ព្ទរបស់បងមកខាងក្រុមហ៊ុនរបស់ខ្ញុំមកអបងខ្ញុំមិនដឹងផងបងមិនមិនវិញចាខ្ញុំទៅតោងខាងក្រុមហ៊ុនអនឡាញទៅបងអនឡាញខាងអីបងចាអនឡាញប្រាក់កម្ចីទេបងប្រាក់កម្ចីខាងអីឈ្មោះអីនៅណាទីតាំងបងបងឯងក៏តតសួររទីតាំងខ្ញុំនឹងប្រាប់បងប៉ុន្តែគុណបងសួររទីតាំងរបស់ខ្ញុំនោះបងជួយចាតាក់តងឬក៏សួរនាំសម័យខ្លួនឲ្យច្បាស់ណាបងតាក់តងមិនខ្មិចបើមនុស្សអត់ដែរស្គាល់គ្នាផងហ៎បងអត់ដែរស្គាល់មិនបើ Telegram មកឯងឃើញផាសនាបាយឆាតឆ្លើយឆ្លងមួយគ្នាដែរឆ្លើយឆ្លងថាមិនខ្លះឥឡូវឆ្លើយឆ្លងថាមិនខ្លះមានផតតាមអត់និយាយឆ្ងាយទេបងបើសិនជាបងចង់មានបញ្ហាតាក់តងជាមួយបងទេបងធ្វើទៅបងចង់ស្គាល់ស្គាល់ជារឿងមកបងតែសំខាន់មានលេខទូរស័ព្ទមានរូបភាពអញ្ចឹងខ្ញុំមានតែមានទូរស័ព្ទហើយមានរូបភាពហ្នឹងសួរថាយកទៅធ្វើអីវិញចាបើយកលេខទូរស័ព្ទនឹងរូបភាពមកធានាទីចៃលុយពីខាងក្រុមហ៊ុនអនឡាញបងហើយយកទៅនឹងមានសួរខ្ញុំអត់ណាណាទីតាំងទីមានសួរខ្ញុំអត់ថាខ្ញុំអត់ខ្ចីគាត់មានសុំការអនុញ្ញាតពីបងអត់គាត់មានសុំការអនុញ្ញាតពីបងអត់បងស្រាប់ខ្ញុំបានទេបងអត់មានទេចាអញ្ចឹងមកខ្ញុំសួរថាបើសិនជាអត់មានហើយមិនបានយករូបខ្ញុំទៅពាក់ព័ន្ធជាមួយអញ្ចឹងសួរនាំពីសម័យខ្លួនអ្នកណាអ្នកយកទៅបងសួរនាំសម័យខ្លួនឲ្យច្បាស់ណាបងមិនចង់មានបញ្ហាណាបងចង់ឲ្យគេប្តឹងមែនក៏មិនអាបងចង់ប្តឹងទៅប្តឹងឥឡូវបានតែប្តឹងឥឡូវជួបច្វាយខែច្វាយកោជួបប៉ូលីសចង់ច្វាយខែច្វាយអីក៏អត់ខ្លាចដែរពួកអីគឺខ្ញុំអត់បានខុសមិនចឹងបានខ្ញុំនិយាយថាចេះបងអត់ខុសទេប៉ុន្តែបុគ្គលសុយ៉ាហ្នឹងបានយកផលលេខទូរស័ព្ទរបស់ប្រជាប្រព័ន្ធបុគ្គលខ្ញុំធ្វើការតែទៅបងបើបងខ្ចីបងទៅទៀននៅបុគ្គលទៅក៏មកពាក់ព័ន្ធមួយខ្ញុំខ្ញុំមិនដឹងទេហើយចូលឧទាហរណ៍ថាខ្ញុំមិនដែរស្គាល់គាត់ទេបងក៏ហ្នឹងណាចាំមិនមានឯកសារតាមមិនដែររបស់តែសនីទេបងអនឡាញបើធ្វើការងារមិនចូលវីដេអូមកបើវីដេអូមកឥឡូវអត់ធ្វើការសនីខ្ចីបានណាបងបាយជួយបើកវីដេអូខលតិចមកបងអាចាបើសិនឯងបងនិយាយអត់មានអត់អត់ដឹងហេតុផលឬក៏ដឹងគ្នាអត់ជឿគ្នាចូលបើខ្ញុំដឹងហេតុផលខ្ញុំតែមិនបងមកទៅក្រុមកម្មងារខាងណាក៏បានដែរមកមកមានហេតុការអីកើតឡើងជាមួយបងដឹងហើយព្រោះលេខបងចុះក្នុងបញ្ជីផ្នែកខ្មៅហើយបើសិនបងទេទទួលបានទៀតក៏នៅក្នុងក្រុមហ្នឹងដែរបងពីម្ចាស់ខ្លួនទៅវានៅក្នុងឥឡូវហៅមកតតមួយគ្នាមកសួរមកទៅមកវាច្បាស់ដល់ហេតុអីមូលហេតុអីមានសុខការងារបងឯងអត់យកលេខទូរស័ព្ទឲ្យខ្ញុំខ្ញុំបងឯងមិនដាច់តាទេលេខខាងក្រុមហ៊ុនរបស់ខ្ញុំហេបងឯងមិនទៅសួរគាត់ឈប់មើលសុំអាយខ្ញុំមកចាប់ក្រុមបងឯងអត់ដឹងទេច្រើនបងបងឯងតាំងរោគនៅលើ Telegram បងឯងមនុស្សប្រុសហ่าហើយសលេងបងឯងមនុស្សស្រីហើយទីតាំងបងឯងនៅណាលេខទូរស័ព្ទបងឯងលេខប៉ុន្មានអត់ច្បាស់តម្លាក់ទីតាំងមកខ្ញុំទៅជួបបងឯងផ្ទាល់សុំទីតាំងបងឯងនៅណាឈ្មោះអនឡាញបងឯងអីគេ24ម៉ោង Telegram ខ្ញុំមិនបិទដែរលេខទូរស័ព្ទខ្ញុំប្រើ direct ជាមួយបងបងតេមកចូលតាបងឥឡូវទីតាំងបងនៅណាទីតាំងណាហើយបងនិយាយថាបងចង់ឡើងដល់ទីតាំងរបស់ខ្ញុំចង់មកលេខទូរស័ព្ទរបស់ខ្ញុំសុំសួរបន្តិចតិចបងសងលុយចំនួនវាមែនហ៎សងលុយចំនួនវាមិនបងពាក់ព័ន្ធមួយខ្ញុំនេះយករូបខ្ញុំទៅដាក់នេះហីៗមកសងចំនួនខ្ញុំចឹងមកអញទៅទាវាទៅមកទាអីខ្ញុំហ៎ខ្ញុំមកដឹងទេយកចាំបងឯងធានាបងមិនស្គាល់មានថាធានាបងឯងធ្វើការធានានេះបងធានាវាមិនទេតនីបងតនីរបៀបម៉េចបងហ៎តនីរបៀបម៉េចខ្ញុំខាងអនឡាញបើយល់ទេអត់ដាច់ស្គាល់វាអត់ដាច់ស្គាល់យល់ទេបងឯងយល់ទាំងនិយាយខ្ញុំអត់ស្គាល់អត់ដាច់ស្គាល់បងបងខែងមើលតាជាតិបានបងវាខ្ញុំផ្ញើឲ្យបងឲ្យណាតាជាតិបានបងវាទៅគ្រូសាស្ត្ររបស់បងអត់បងវាបងឯងខែងមើលទៅណាបងពេលបងឯងឲ្យលុយគេបងបងឯងឬក៏ត្រង់ចូលទៅស្នាមគេបងបងឯងពេលបងឯងឲ្យលុយគេខ្ចីបងឯងមានទេមកខ្ញុំអត់បងចូលវាទៅស្នាខ្ចីខ្ញុំឡងហាអាចចូលស្នាខ្ចីមិនបងឯងថាឲ្យចាប់គេចាប់បងឯងពេលបងឯងឲ្យលុយគេខ្ចីហ្នឹងអ្នកធានាបងឯងមានតាក់ទើមកគេអ្ហាបងឯងមិននោះខៃនោះហាចាំនិយាយទៅតាក់ទើមិនបងក៏មុនអនឡាញអត់ណែតប៉ែឡាយឡត់ចុយមិនឯងទេគេបងក៏មុននេះអត់មានទេទូឯងបាក់ផងលុយគឺចាប់ចាប់ក្រុមហ៊ុនផងរុកហើយអត់ដឹងថាមិនដឹងណា